នារសៀលថ្ងៃទី23ខែសីហាឆ្នាំ2019មន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តពោធិ៍សាត់បានបើកកម្មវិធីមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5ស្ថិតក្រោមអធិបតីភាពលោកស្រីម៉ែនផាលីអភិបាលរងខេត្តតំណាងអាយដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3បេក្ខជនបេក្ខនារីក្មួយៗយុវជននិងបងប្អូនប្រជាពលរដ្ឋសរុប400នាក់នៅលើបុរីវប្បធម៌កោះសំពៅមាសលោកឡាយភីលីប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តពោធិ៍សាត់បានថ្លែងថាការរៀបចំព្រឹត្តិការណ៍នេះមានចំនួន4លើករួចមកហើយគឺនៅឆ្នាំ2010 2011 2012និង2016ដោយទទួលបានលទ្ធផលល្អប្រសើរនេះសបញ្ជាក់ឲ្យឃើញថាភាពរីកចម្រើនលើវិស័យសិល្បៈក្នុងស្រទាប់ប្រជាជនមហាជនពិសេសយុវជនក្រៅក្រៅកំពុងតែបោះជំហានទៅមុខគួរឲ្យកត់សម្គាល់ក្នុងស្ថានភាពដែលប្រទេសជាតិកំពុងអភិវឌ្ឍលើគ្រប់វិស័យនៃបរិយាបថសន្តិភាពនិងជាការប្រកួតប្រជែងខាងផ្នែកសេដ្ឋកិច្ចទីផ្សារផងដែរតាមរយៈនៃការប្រារព្ធមហោស្រពនេះគឺជាឱកាសនៃការរំលឹកឡើងវិញនៅស្នាដៃសិល្បករសិល្បករនីចំនួនមុនក្នុងទសវត្សរ៍ទី50ដល់ទសវត្សរ៍ទី70ដែលប្រឈមនឹងការបាត់បង់គួរឲ្យព្រួយបារម្ភនិងកំពុងរសាត់ឆ្ងាយពីស្រទាប់យុវជនចំនួនក្រោយព្រោះយើងមិនបានចូលរួមថែរក្សាតម្លៃមរតកវប្បធម៌ពិតរបស់ជាតិយើងលោកបានបន្តទៀតថាតបតាមទិសដៅរបស់ក្រសួងមន្ទីរវប្បធម៌និងវិចិត្រសិល្បៈបានចូលយ៉ាងមុតមមក្នុងការអភិរក្សថែរក្សាការពីឲ្យបានគង់វង្សនិងផ្សព្វផ្សាយដល់ប្រជាពលរដ្ឋនៅគ្រប់មូលដ្ឋានបានយល់ជ្រួចជ្រាបបង្កើនការយកចិត្តទុកដាក់នៅប្រពៃណីទំនៀមទម្លាប់មរតកដែលបុព្វបុរសយើងបានបន្សល់ទុកជាច្រើនដំណរនិងឥតកិណនីលោកស្រីម៉ែនផាលីអភិបាលរងខេត្តតំណាងអាយដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាក្រោមគោលនយោបាយយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាវិស័យវប្បធម៌និងវិចិត្រសិល្បៈជាតិគឺជាចំណុចអាទិភាពមួយដែលប្រមុខរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់យ៉ាងខ្លាំងក្លាបំផុសចលនាឲ្យប្រជាជនមហាជនពិសេសយុវជនប្រស្រ័យចូលរួមថែរក្សាការពារធ្វើការអភិរក្សនិងអភិវឌ្ឍលើវិស័យនេះឲ្យមានភាពរីកចម្រើនគឺជាការឆ្លុះបញ្ចាំងឲ្យឃើញនៅរាល់សកម្មភាពបម្រើឲ្យវប្បធម៌ជាតិឲ្យកាន់តែមានភាពល្អប្រសើរដកជាប់ជានិច្ចស្ថិតនៅក្រៅអៅបេះដូងកូនខ្មែរគ្រប់រូបដើម្បីកាត់បន្ថយការហូរចូលឥតឈប់ឈរពីវប្បធម៌អវិជ្ជមាននិងសំណពរឲ្យក្មួយៗយុវជនចូលរួមចំណែកដល់ការអភិវឌ្ឍសង្គមនិងការលើកកម្ពស់កិត្យានុភាពវប្បធម៌របស់ជាតិយើងស្របតាមគោលដៅកម្ពុជាព្រះរាជាណាចក្រនៃវប្បធម៌ក្នុងឱកាសនោះដែរលោកស្រីសូមឲ្យបងប្អូនក្មួយៗមេត្តាជាឲ្យឆ្ងាយពីគ្រឿងញៀននិងចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នា